បាទសូមជម្រាបសួរបងអូនក្រុមសិស្សានុសិស្សបាទដែលថ្ងៃនេះចៃដន្យខ្ញុំបានមកជួបបងប្អូននៅសាលារៀននៅបឋមសិក្សាតាណេងបាទនៅដែលមានទីតាំងនៅក្នុងវត្តខេមវ័នវត្តថ្មីហើយវត្តបឹងស្នៃហើយជាឱកាសល្អដែរឃើញប្លែកបាទឃើញប្លែកដែលមានអង្គការ BSDA បាទក៏បានដឹកនាំក្រុមសិស្សានុសិស្ស យកប្រម៉ែប្រមូលពីតាមអឺភូមិបាទតាមភូមិដែលបងអូនរៀននៅសាលារដ្ឋហើយពាក់កណ្ដាលថ្ងៃសាលារដ្ឋហើយពាក់កណ្ដាលថ្ងៃទៀតគឺអង្គការមានការចូលរួមកិច្ចសហការជាមួយនឹងរដ្ឋាភិបាលដែលជាហងមហាផ្ទៃមកខាងមន្ទីរអប់រំដែលមានកិច្ចសហការជាមួយនាយកក៏ដូចជាអាជ្ញាធរមូលដ្ឋាន ដើម្បីដឹកនាំបងប្អូនយកមករៀនបំពន់បន្ថែម បាទឥឡូវថ្ងៃនេះខ្ញុំមានកិត្តិយសហើយឃើញមានក្តីរំភើបក្តីស្រឡាញ់មែនតែនដែលឃើញបងប្អូនបានចូលរួមមករៀនមានការដឹកនាំពីគ្រូគ្រូបាទសូមសួរបងប្អូនឈ្មោះអីដែរបង ខ្ញុំឈ្មោះសេនិត សេនិតបាទសេនិតបងប្អូនបានមករៀននៅទីនេះរយៈពេលប្រហែលខែមកហើយបាទ ខ្ញុំរៀននៅនេះខ្ញុំបានប្រហែលជា2 3ថ្ងៃ បាទបាទទៅបានពីរថ្ងៃទេ ចាដោយសារអីទុំដូរផ្លាស់មករៀននៅនឹងដែរដោយសារអីផ្លូវនៅសាលាកន្លែងដែលខ្ញុំរៀនមុនហ្នឹងគេបដូរយកទៅដាក់កន្លែងអ្នកទៅ អូបាទបាទហើយពេលដែលបានមករៀនទីនេះតើមានចិត្តចង់មកដោយរីករាយឬមួយក៏មានការបង្ខំពីឪពុកម្ដាយ ខ្ញុំមករៀននៅទីនេះនឹងសប្បាយចិត្តប៉ាម៉ាក់បង្ខំ ហើយហើយមានអារម្មណ៍ថាសប្បាយចិត្តហើយបានទទួលនៅអ្វីប្លែកទេពេលដែលយើងមករៀនបន្តបន្ថែមតាមរយៈអង្គការបាទ មករៀនបន្ថែមតាមអង្គការមានអារម្មណ៍ថាសប្បាយផ្លាស់អឺរបៀបថាយើងអាចបំពន់បន្ថែមជាភាសាអង់គ្លេសនិងភាសាខ្មែរបើយើងសិនជាខ្វះគណិតអ្នកគ្រូនឹងជួយបំពន់ថែម OK ហើយបានប្រយោជន៍អ្វីខ្លះពីអង្គការបាទពេលដែលមករៀនបំពន់បន្ថែមបាទ មកបងមករៀនបន្ថែមខ្ញុំបានទទួលអាហារូបករណ៍នៅទីនេះ អាហារូបករណ៍នឹងបានទទួលប្រាក់ឧបត្ថម្ភប្រហែលដែរ បានទទួលអង្គ25គីឡូនិងគ្រឿងទៅផ្សេងផ្សេង វ៉ាវអរគុណមែនតើណាអញ្ចឹងបងប្អូននៅទីនេះបានអាហារូបករណ៍ដូចបងអូនស្រីនិតដែរទេបាទវ៉ាវឥឡូវបងអូនប្រុសអូនប្រុសឈ្មោះដែរបងប្រុសពាក់អាវឈុតកីឡាអីគេ Etihad នេះបាទអូនឈ្មោះដែរបង ឈ្មោះ David ដាវីតមករៀននៅទីនេះប្រហែលថ្ងៃហើយ ពី3ថ្ងៃ ហើយមានអារម្មណ៍យ៉ាងម៉េចដែរពេលបានមករៀនបំពន់បន្ថែមអឺមុខវិជ្ជាខ្មែរក៏ដូចជាភាសាអង់គ្លេសបាទ ស្បាយចិត្ត បាយចិត្តដែរហើយមកនេះមកដោយបង្ខំឬមួយក៏អឺស្ម័គ្រចិត្តបាទ ចង់មកខ្លួនឯង មកខ្លួនឯងហើយសប្បាយចិត្តទេពេលដែលមករៀនអញ្ចឹង ស្បាយ ហើយពេលមករៀនអញ្ចឹងអត់បានមើលទូរស័ព្ទនៅផ្ទះអត់បានលេងសើចបន្លែងលេងមួយមិត្តភ័ក្តិតើមានអារម្មណ៍មិនដែរហ៎ ធម្មតា ពេលមករៀនសប្បាយចិត្តឬមួយក៏នៅផ្ទះសប្បាយចិត្តជាងតើគ្នា OK អញ្ចឹងការរៀនសូត្រគឺសប្បាយចិត្តនាំឲ្យយើងសប្បាយ OK តា